បេក្ខនារីរូបនេះមកពីវិទ្យាល័យហ៊ុនសែនចៅអង្រែនៃរាជធានីភ្នំពេញតើគាត់មានសមត្ថភាពអាចឆ្លងផុតវគ្គជំនួយដំបូងនៅក្នុងកម្មវិធីអ្នកបន្តវេនដែរឬទេសួរអូនអញ្ចឹងតើអូនអាចឲ្យជួយណែនាំខ្លួនទៅកាន់ទស្សនិកជនម្ដងទៀតបានអត់ទៅបានមកហើយជួយសួរបងម្ដងទៀតនិងជួយសួរទស្សនិកជនអឺខ្ញុំឈ្មោះកុងសេនីជាសិស្សថ្នាក់ទី12មកពីសាលាវិទ្យាល័យហ៊ុនសែនចៅអង្រែចា៎ហើយចង់សួរអូនថាតើមកហេតុអ្វីបានជាអូនសម្រេចចិត្តអរចូលរួមក្នុងកម្មវិធីអ្នកបន្តវេនចាបងសម្រាប់រូបនេះខ្ញុំមូលហេតុដែលរូបនេះខ្ញុំសម្រេចចិត្តចូលរួមក្នុងកម្មវិធីអ្នកបន្តវេនដោយសារតែរូបនេះខ្ញុំមានចំណុចខ្វះខាតក្នុងការនិយាយជាសាធារណៈហើយមួយវិញទៀតនេះខ្ញុំចង់ពង្រឹងនូវសមត្ថភាពឲ្យវាខ្លាំងក្លាជាងមុនចាហើយអញ្ចឹងទៅពេលដែលអូនបានស្គាល់កម្មវិធីអ្នកបន្តវេនតាមរយៈអីដែរអូនអញ្ចឹងបងខ្ញុំស្គាល់កម្មវិធីអ្នកបន្តវេនតាមរយៈ Facebook Page ចាហើយអញ្ចឹងទៅអូនបានសម្រេចចិត្តដើម្បីចូលរួមក្នុងកម្មវិធីអ្នកបន្តវេនហើយតើអ្វីទៅដែលជំរុញចិត្តឲ្យអូនចូលរួមក្នុងកម្មវិធីអ្នកបន្តវេនអញ្ចឹងបងសម្រាប់កាត់ជំរុញទឹកចិត្តខ្ញុំឲ្យចូលរួមក្នុងកម្មវិធីអ្នកបន្តវេនដោយសារតែមានបងៗតែច្បងគាត់បានប្រាប់ថាបើសិនជាយើងមានភាពខ្វះខាតនៅកន្លែងណាមួយគឺយើងត្រូវតែបំពេញអញ្ចឹងបើសិនជាខ្ញុំមានភាពខ្វះខាតក្នុងការនិយាយជាសាធារណៈអញ្ចឹងខ្ញុំត្រូវមកបំពេញឲ្យខ្លាំងក្លាជាងមុននៅក្នុងកម្មវិធីអ្នកបន្តវេនអូខេហើយអញ្ចឹងទៅក្រោយពេលដែលអូនបានឲ្យយើងបកត្រឡប់ទៅវិញក្រោយពេលដែលអូនបានដឹងលទ្ធផលភ្លាមៗតើអូនបានជាប់នៅក្នុងវគ្គជំរុញអនឡាញតើអូនមានអារម្មណ៍បែបណាខ្លះដែរសបាយចិត្តបងអរគុណបងក៏ខ្ញុំអត់នេះដែរមិត្តភ័ក្ដិរបស់ខ្ញុំគាត់ឃើញផុសមួយហ្នឹងក៏គាត់បានឆាតមកប្រាប់ខ្ញុំហើយក៏ខ្ញុំចូលមើលទៅខ្ញុំឃើញឈ្មោះរបស់ខ្ញុំនៅលើគេទៀតអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំសុបាយចិត្តខ្លាំងមែនតើពួកឯងនេះគឺជាកូនងរបស់ខ្ញុំដ៏ធំផុតអូខេហើយប៉ាម៉ាក់នេះបានដឹងអត់ទៅអំពីលំនឹងមួយហ្នឹងគាត់ដឹងហើយគាត់ក៏បានជួយទៅឲ្យកូនប្រឡងឲ្យជាប់ហើយមានតែគាត់ដឹងរៀងធៀមអញ្ចឹងអូអូនបានគាត់មានអារម្មណ៍យ៉ាងណាដែរគាត់ស្វ័យចិត្តហើយក៏គាត់និយាយថាកងខំប្រឹងអីអស់ពីសមត្ថភាពនៅវិវៈបន្តទៀតអូខេហើយអញ្ចឹងទៅបានម៉ាក់ប៉ាបានលើកទឹកចិត្តអូនអញ្ចឹងទៅតើអូនសង្ឃឹមថាអាចយកឈ្នះចិត្តគណៈកម្មការបានប្រមាណភាគរយដែរសម្រាប់រូបនេះខ្ញុំតើខ្ញុំសង្ឃឹមថាខ្ញុំនឹងយកចិត្តពីគណៈកម្មការបាន50ទៅ 60% ដែរដោយសារតែទី1គឺជាលោកដំបងរបស់ខ្ញុំដែលខ្ញុំបានមកនិយាយជាសាធារណៈហ្នឹងហើយទី2គឺខ្ញុំរៀងលើកមានភាពភ័យខ្លាចបន្តិចក្នុងការនិយាយអញ្ចឹងឲ្យខ្ញុំសង្ឃឹមថា50ទៅ 60% ហ្នឹងគឺគ្រប់គ្រាន់សម្រាប់ខ្ញុំនៅក្នុងការប្រកួតមួយហ្នឹងដែរចា៎អូនតែនេះជាការប្រឡងលើកដំបងបងប្អូនតែមើលទៅបងដូចជាមានភាពក្លាហានអញ្ចឹងនៅតែជួយបងប្អូនដូចគ្នាក្នុងការដែលជាប់ប្រចាំរយៈបន្តទៀតហើយបាទទស្សនវិជ្ជាទាំងអស់គ្នាចង់ដឹងថាសេនេតគាត់មានភាពលេចធ្លោនិងលក្ខណៈពិសេសអ្វីខ្លះកុំភ្លេចតាមដានទស្សនានេះទាំងអស់គ្នាគាត់ខ្សោយក្នុងការរៀនណាអញ្ចឹងបើសិនជា
ឆោតនៅទីនេះបានអញ្ចឹងភាពជោគជ័យទាំងអស់គឺជំនះរាល់បញ្ហាទាំងអស់ហើយភាពជោគជ័យទាំងអស់ហ្នឹងគឺជំនះរាល់បញ្ហាទាំងអស់ការសិក្សាគឺមានអត្ថប្រយោជន៍ខ្លាំងណាស់ទៅដល់សិស្សានុសិស្សទាំងអស់មិនថាតែសិស្សឯងសូម្បីតែគាត់អ្នកដែលគាត់មានជំនាញអើយគាត់អ្នកដែលគាត់ប្រាជ្ញាចំនួនណាគឺគាត់សិតតែយកការរៀនសូត្រឬក៏យកចំណេះដឹងមួយហ្នឹងយកមកនេះឲ្យបើសិនជាគាត់អត់មានចំណេះដឹងគាត់ក៏អត់អាចមកនិយាយនៅលើវេទិកាមួយនោះដែរទាំងទៀតវាក្បត់មួយចំនួនមុនគាត់ឡាននិយាយនៅលើឆាតក៏គាត់និយាយជាសាធារណៈគាត់តែតែហនណាអឺនេះស្ដាប់ទៅព្រោះវិធានថាគាត់និយាយមិនឬក៏គាត់នឹងដាក់សម្លេងគាត់នឹងអឺនឹងវិធីអ្វីដើម្បីយកមកនិយាយឲ្យវាមាននៅក្នុងសារនិងអត្ថន័យឲ្យបានត្រង់ត្រូវវាមានច្រើនវាមានកូនដែរច្រើនទី1តាមគ្រូសាមូលហេតុដែលយើងនិយាយថាជួយដល់គ្រូសាបើសិនជាយើងថាយើងជួបទុក្ខលំបាកអញ្ចឹងពីជួយចែកឬក៏ការសិក្សានឹងឲ្យជួយឲ្យគ្រូសាយើងគ្រប់គ្រងពីភាពលំបាកភាពក្រីក្រនោះមកវិញបានជាធម្មតានៅក្នុងសង្គមយើងគឺមានមេក្មេងច្រើនគឺគាត់តែងតែនិយាយថាតើការជួយចែកនោះគឺជាអីហើយការជួយចែកនោះធ្វើម៉េចដើម្បីឲ្យយើងជោគជ័យនៅក្នុងនោះចង់បើសិនជាយើងអត់ខំខំរៀនតើការជោគជ័យនឹងមករកយើងឬបើសិនជាបងអង្គសម្រាប់សង្គមដល់ទៀតអើយបើសិនជាគាត់អត់ជោគជ័យក្នុងការសិក្សាគាត់ប្រប៉ាត់គាត់នឹងប្រឈមមុខខ្លាំងអញឯងបានថាគាត់យើងឃើញថាបុគ្គលមួយចំនួនគឺគាត់អ្នកខ្លាំងក៏គាត់អើយធ្វើការសំណងឬក៏គាត់អីចឹងទៅប៉ុន្តែចូលនឹងថាគាត់អើយមូលហេតុអីមិនគាត់ទៅហ្នឹងមូលហេតុមានតែមួយឯងខ្មែងខ្មែងគឺខ្ញុំឃើញមកគឺខ្មែងខ្មែងគឺគាត់ទៅលើធ្វើការនឹងចំណងគឺគាត់ម៉ាក់ប៉ាគាត់ឲ្យទៅរៀនមែនម៉ាក់ប៉ាឲ្យគាត់ឲ្យទៅរៀនឯងគឺម៉ាក់ប៉ាគាត់ឲ្យទៅរៀនប៉ុន្តែគាត់វិញគាត់អត់ទៅរៀនគាត់បោះបង់ការសិក្សាគាត់ទៅរៀនគាត់ពេញសាលាគាត់ទៅរៀនគាត់អត់ស្ដាប់គ្រូគាត់អើយមកដល់ផ្ទះអ្នកខ្លះវិញគាត់មកដល់ផ្ទះគឺគាត់អត់ចាប់កាន់សៀវភៅឯងគាត់លេងតែនឹងសាគាត់អីចឹងទៅមូលហេតុហ្នឹងឯងដែលធ្វើឲ្យគាត់ធ្វើឲ្យគាត់អត់ទុកចិត្តក្នុងការសិក្សាហើយមួយទៀតខ្ញុំឃើញអ្នកដែលគាត់អត់ទុកចិត្តក្នុងការសិក្សាប៉ុន្តែគាត់ទុកចិត្តទៅលើអាជីវកម្មនឹងដែលថាតែទី1គាត់មករៀនប៉ុន្តែគាត់រៀនអត់ប្រកាយប៉ុន្តែគាត់រៀនដែរអើយម៉ែមនុស្សគ្រប់គ្រងគាត់សិនតែប្រកាយទៅលើការសិក្សាមានអ្នកខ្លះក៏គាត់អត់ប្រកាយប៉ុន្តែគាត់ប្រកាយទៅលើអាជីវកម្មឬក៏ទៅលើមុខជំនាញណាមួយដែលគាត់ឲ្យខ្ញុំធ្វើនេះគាត់ថាដែលធ្វើឲ្យមនុស្សគ្រប់រូបគាត់ចង់មានភាពជោគជ័យក្នុងការសិក្សាដែលថាតែភាពជោគជ័យក្នុងការសិក្សាគឺជួយទៅដល់មនុស្សឲ្យគ្រប់ជំនាន់តាមដែរទី1ដោយជាប្រាគាត់បាននិយាយថាបើយើងជោគជ័យក្នុងការសិក្សាគឺយើងទៅណាក៏ទៅពាក់គ្រប់ស្ថានយើងដែរមិនថាតែនៅផ្ទះនៅក្នុងសហគមន៍ឬក៏យើងទៅណាគេក៏បានថាអូម្នាក់នោះមើលមកគាត់មានចំណេះដឹងគ្រប់គ្រាន់គាត់ជោគជ័យទៅលើមួយអញ្ចឹងសម្រាប់អាជីវកម្មឬក៏ជួយបង្កើតធ្វើក៏គាត់ជោគជ័យទៅលើនឹងដែរហើយជំរុញឲ្យមានភាពជោគជ័យតែធ្វើមិនដើម្បីជំរុញឲ្យមានភាពជោគជ័យចូលបើសិនជាយើងអុយចាំរកភាពជោគជ័យតែភាពជោគជ័យហោកហើយយើងបើប្រប៉ាត់ណាអត់ទេស្ទើរតែយើងខ្លួនឯងមិនទៅរកភាពជោគជ័យខ្លួនឯងខ្ញុំរំខានខ្ញុំសុបាយចិត្តហើយនៅព្រោះខ្ញុំបានបញ្ចេញសមត្ថភាព
ហើយមួយវិញទៀតខ្ញុំបានទទួលបាននូវចំណេះដឹងពីបងបងអ្នកដែលគាត់សិស្សច្បងហើយបានទទួលនៅបទពិសោធន៍ថ្មីថ្មីមួយវិញទៀតខ្ញុំបានទទួលនៅអញ្ញាបានខាងខ្ញុំទទួលនៅផលវិជ្ជមានរបស់ខ្ញុំដែលខ្ញុំអីគួរពីមុនមកដែរទៅចេះនិយាយជាសាធារណៈអីអញ្ចឹងនៅពេលដែលខ្ញុំចូលប្រកួតនៅក្នុងការប្រកួតហ្នឹងគឺខ្ញុំដឹងថាចំណុចខ្វះខាតនេះគឺមានច្រើនខ្លាំងមែនតើអញ្ចឹងនៅពេលដែលខ្ញុំចូលប្រកួតទៅគឺមានបងប្អូនគណៈកម្មការក៏គាត់ប្រាប់នៅចំណុចខ្វះពីការប្រកួតនេះហើយខ្ញុំគិតថាខ្លួនខ្ញុំនឹងអាចឆ្លងទៅដល់វគ្គឡាយតបន្តទៀតហើយជាងខ້ອຍទៅខ្ញុំមានសារតែមកគុណទៅដល់បងប្អូនអ្នកគ្នាដែលបានគាំទ្រខ្ញុំតាំងពីការប្រកួតនៅវគ្គអនឡាញរហូតមកដល់វគ្គនេះហើយសង្ឃឹមថានៅពេលដែលខ្ញុំថាបងប្អូនអ្នកគ្នានឹងតាមបន្តការនឹងតាមបន្តការគាំទ្រនេះគឺខ្ញុំទៅដល់វគ្គឡើងវិញចង់ដឹងថាលទ្ធផលរបស់គាត់ទៅជាយ៉ាងណាកុំភ្លេចតាមដាននៅក្នុង page អ្នកបន្តវេនទាំងអស់គ្នា